ញ្ញាធម៌មានញឹកសម្អាតរុក្ខជាតិតាមប្រាសាទតំបន់អង្គរដើម្បីកាត់បន្ថយហានិភ័យក្នុងរដូវវស្សាប្រមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីរដូវវស្សាឈានចូលមកដល់ភ្លៀងធ្លាក់ជាបន្តបន្ទាប់រុក្ខជាតិដុះកាន់តែច្រើនតាមប្រាសាទក្នុងតំបន់អង្គរធ្វើឲ្យអាញាធរជាតិអប្សរាកាន់តែមមាញឹកក្នុងការសម្អាតរុក្ខជាតិទាំងនោះដើម្បីកាត់បន្ថយហានិភ័យដល់ប្រាងប្រសាទនេះបើតាមព័ត៌មានផ្សព្វផ្សាយដោយអាញាធរជាតិអប្សរានាថ្ងៃទី18ខែមិថុនាឆ្នាំ2024ក្រុមការងារសម្អាតរុក្ខជាតិតាមប្រាសាទនៃនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យារបស់អាញាធរជាតិអប្សរាកាន់តែមមាញឹកក្នុងការកាត់សម្អាតដើមរុក្ខជាតិឬស្មៅដុះនៅតាមប្រាសាទទាំងក្នុងនិងក្រៅតំបន់អង្គរដើម្បីកាត់បន្ថយហានិភ័យដល់ប្រាងប្រសាទលោកងិនធីអ្នកគ្រប់គ្រងការងារសម្អាតរុក្ខជាតិតាមប្រាសាទបានឲ្យដឹងនៅក្នុងពេលដឹកនាំក្រុមការងារចុះសម្អាតនៅប្រាសាទតាកែវថាការកាត់សម្អាតរុក្ខជាតិនិងស្មៅនៅតាមប្រាសាទគឺដើម្បីជៀសវាងកុំឲ្យវាបង្កផលប៉ះពាល់ដល់រចនាសម្ព័ន្ធរបស់ប្រាសាទទាំងប្រាសាទថ្មភក់និងប្រាសាទអិនលោកថាជាពិសេសនៅរដូវវស្សាគឺក្រុមការងារកាន់តែមានញឹកសម្អាតនៅគ្រប់ប្រាសាទទាំងអស់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរជាតិអប្សរាទាំងក្នុងនិងក្រៅតំបន់អង្គរធ្វើឲ្យត្បិតតែអាកាសជាតិក្តៅខ្លាំងធ្វើឲ្យស្មៅមិនសូវមានដុះក៏ប៉ុន្តែចំពោះរុក្ខជាតិនៅតែដុះលូតលាស់ធម្មតានិងដុះកាន់តែច្រើននៅពេលរដូវភ្លៀងបញ្ហានេះទាមទារឲ្យមានការសម្អាតជាប្រចាំដើម្បីសុខភាពរបស់ប្រាសាទបុរាណផងនិងជៀសវាងការប៉ះពាល់ដល់ប្រាង្គប្រាសាទនិងរចនាសម្ព័ន្ធផ្សេងៗរបស់ប្រាសាទផងអ្នកគ្រប់គ្រងការងារសម្អាតរុក្ខជាតិតាមប្រាសាទរូបនេះបន្ថែមថាការងារសម្អាតនេះអាចរំខានដល់ទេសចរក្នុងរយៈពេលខ្លីប៉ុន្តែយ៉ាងណាលោកក៏សំណូមពរដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានទស្សនាប្រាសាទនានាស្របពេលក្រុមការងារសម្អាតកំពុងបំពេញការងារមេត្តាកុំចូលនៅចិត្តជៀសវាងគ្រោះថ្នាក់កើតឡើងដោយប្រការណាមួយជាយថាហេតុម្យ៉ាងទៀតលោកស្នៅភ្ញៀវទេសចរចូលថែរក្សាបរិស្ថាននៅក្នុងរមណីយដ្ឋានអង្គរទាំងអស់គ្នាដើម្បីលើកកម្ពស់បរិស្ថាននិងតម្លៃជាសកលរបស់បេតិកភណ្ឌពិភពលោក